សូមស្វាគមន៍មកកាន់ vlog ក្នុងការទទួលជាមួយនឹង Mr. Peter William ដែលជា President ក៏ដូចជា Creative Director of Entertainment Development Span មកពីទីក្រុងប៉ារីសនៃប្រទេសបារាំងដែលលោកនឹងមកចូលរួមជាមួយនឹង event របស់ខាងអប្សរា25ដួងក្នុងថ្ងៃទី16ក្នុងសន្តាគារ Himawari បងប្អូនទាំងគ្នាអាចកលេចមើលជាមួយនឹងទស្សនវិជ្ជាខ្លះៗនៃ event របស់យើងបានទាំងឆាកទាំងភ្លើងផ្សេងៗក្នុងកម្មវិធីគឺរៀបចំដោយ LED Media Event មានទៅដោយភាពស្រស់ស្អាតនិងប្រណិតទាក់ភ្នែកអ្នកទាំងអស់គ្នាទៅតទៅខាងគាត់បានមួយវិញទៀតប្រសិនបើបងប្អូនទាំងគ្នាចង់ចូលរួមក្នុងការបង្កើតជាមួយនឹងស្នាដៃរបាំថ្មីរបាំអប្សរាយេសាធិរៈបរៈចក្រភពអង្គរដែលបង្កើតដោយក្រុមអប្សរា25ដួងបងប្អូនទាំងគ្នាអាចធ្វើការ scan ជាមួយនឹង QR ខាងក្រោមនេះបានហើយក៏អរគុណសម្រាប់ការគាំទ្រកន្លងមកអរគុណបងប្អូនទាំងគ្នា889នៃគ្រិស្តសករាជពិធីឡើងគ្រងរាជ្យរបស់ព្រះអង្គបានប្រព្រឹត្តទៅនៅក្នុងតំបន់ហរាល័យព្រះអង្គបានឲ្យមើលមន្ត្រីទាំងអស់សច្ចាប្រណិធានថាស្មោះនឹងព្រះអង្គអំនាមថាព្រះបាទជូលីជេវរៈកុមរៈតេអញស្រីសូរ្យវរ្ម័នទេវរាជប្រាយជាខែបរៈភាសាថាព្រះបាទតែនដីខាងជើងព្រះកំរងតេអញស្រីសូរ្យវរ្ម័នទេវរាជទេវរ្ម័នអវតារលោកកេសវរៈនឹងត្រូវបានប្រសិទ្ធនាមថាជាព្រះបាទជ័យវរ្ម័នទី7ជាឈ្មោះជាចន្ទនីក្រុងអង្គរដែលតាមកសាសនាទី1គ្រិស្តសករាជ889ដល់គ្រិស្តសករាជ900ដោយមានភ្នំបាក់ខែងជាផ្ចិតរបស់រាជចន្ទនីហើយភ្នំនោះមានឈ្មោះដើមជាភាសាសំស្ក្រឹតថាយៈសោធនបរពតឬយៈសោធនគិរីនិងឈ្មោះជាភាសាខ្មែរហៅថាភ្នំកណ្ដាលគឺកណ្ដាលកំពែងរាជចន្ទនីនិងកណ្ដាលភ្នំពីរផ្សេងទៀតគឺភ្នំក្រោមនិងភ្នំបូករាជចន្ទនីយៈសោធនបរៈទី1ត្រង់ប្រាសាទបាខែងកសាងឡើងក្នុងរាជព្រះបាទយៈសោវរ្ម័នទី1គ្រងរាជពីគ្រិស្តសករាជ889